baจะไปสู่พวกแม่ปูนต้องออกเนี่ยได้ตามด้านวิดีโอบอกยมต่างปีดามาบ่าให้แล้วยมอดบานพกเตะตรงแต่นึงวิดีโอปูที่บาพวกแม่ปูนสักเมียนเปเวลีแล้วนั่นคือโจตึกหางโรงจะหายบาพิมพ์เมียนเปเนเตะบาทั้งไงล่างไงล่างหรือก็ปีดำล้างไอ้ไอทอดวิดีโอกัดต่อจังนะบาแต่ตรงหนึ่งปัวแต่เรายังอัดเต้โจรูจ่ายพวกแม่ปูนบาโรซีวิงบาเมื่อเธอ YouTube ไปเชียดัดมาพวกแม่ปูนเคยเนี่ยวิดีโอบอกยอมเผาอัดเตียงเต้บาให้อันนี้คือโรงจักรได้กิมถือกากับโรงจักรกองล้านนะพวกแม่ปูนเศรษฐกิจเยอะแล้วคือจับดามđồn đào hơi bà đôi chân này hai bà sân gì mình rụt chỗ rung chả té ố chọc phải phòng mà phụ nơi mình đôi bóng tật bóng phượng đi là ngày hãy bắn top pi dương tranh sầm rạ hộp bài miền tại thọt video nó khơi nhà côn của đó là vì tranh màu xì bài bà đã khơi côn của đó chẳng có vì sân nó mà giang để ba đời xa ấy video thọt thư bị pua với chẳng nó là bị khơi côn của đó tranh máu nhưng ta ố ọt miền video pua lại mơ thọt video của đó mà bồn phục mà bồn này phục mà bồn ui để sao cái ba rồi phục mà bồn sao cái ba rồiนี่คือเตะตรงจิมมวยnâng áoโบราณมาเยอะบาต่างปีดาวมั้งมันเป็นต่างมาเลยที่phục mà bồn ហៅទឹកដើមក្បាលរុយអត់ទេអានេះត្រូវនឹងឆ្នាំដែរតែមិនត្រូវឆ្នាំអីទេបើសិនphục mà bồnអត់គ្នាចង់នេះអាចទៅ search ក្នុង YouTube នៅក្នុង Google ឬក៏ YouTube បាទស្មើនេះដុសល្អណាphục mà bồnស្មើក្បាលរុយហ្នឹងបាទគេយកត្រូវនឹងឆ្នាំអីគេខ្លះបាទយើងអាចយកវាហាលតមកទៀតយើងគេច្រាំវាទៅដាំទឹកហូបទៅពុកម៉ែបងជាតិវាល្វីងធ្លាប់ហូបដែរពុកម៉ែបងហើយនេះពុកម៉ែបងនេះអាស្មៅអស់នេះខ្ញុំឃើញតែដល់យកទៅគាត់ដកយកមកឆ្នាំស្អីមិនដឹងថាយកទៅដាំទឹកតែឆុងហូបឬក៏យ៉ាងម៉េចទេពុកម៉ែបងស្តៀងនឹងដើមអំបញ្ញមិញបាទយកមកវាមានផ្កាវាមានអីទៀបទៀបទេហើយជាដើមក្បាលរុយខ្ទង់មកទឹកត្រូវនឹងប្រភេទគាត់យកមកដើមប្រក់ផ្លែដកទូយទេហើយយកទៅមិនដឹងថាហាលឲ្យឆុងតែឬក៏អីបាទនេះស្ទើរប្រភេទថ្នាំហ្នឹងពុកម៉ែបងដើមប្រក់ផ្លែប្រក់អីក៏មានដែរបាទហើយនឹងក្រោមដើមអានេះគេហៅដើមស្អីទៀតនេះពុកម៉ែបងដើមរុំអីគេចំបៃចំប៉ាចំប៉ានណាហ្នឹងឯងអត់ស្គាល់ទេពុកម៉ែបងបាទនឹងឆ្លៀតពេលដែលបាយហើយមកអង្គុយលេងបាទក្រោមលុបហើយនេះគឺយកគេយកកង់យកអីមកធ្វើជាយន្តហោះអីចឹងណាពុកម៉ែបងបាទឬក៏រូបខ្យងរូបទន្សាយអីពុកម៉ែបងឃើញស្រាប់ទេបាទសម្រាប់គឺថាដាំតាមសួនបាទនៅពេលដែលយើងចេញពីធ្វើការមកឃើញសួនឃើញអីទៅបំបត្តិការ stress នឿយហត់អីចឹងទៅខ្ញុំហូបបាយហើយចេញមកមើលបាទគួយថតលេងចឹងពុកម៉ែបងហើយបន្ទាប់ពីយើងចេញហូបបាយថ្ងៃត្រង់បាទផ្លែទេពុកម៉ែបងខ្ទង់បាយជា1ម៉ោងទេដល់ម៉ោង1យើងចូលវិញហើយបាទនេះទីធ្លារោងចក្រកង់ឡានគឺធំដែរពុកម៉ែបងពីចុងខាងជើងបាទគេហៅទ្វារខាងជើងមកដល់ទ្វារខាងត្បូងចូលបាយជា7កន្លះគីឡូដីឆ្ងាយពុកម៉ែបងហើយដើរទិញបាយទិញអីនៅនោះក៏ឆ្ងាយដែរបាទកន្លែងទប់ម៉ូតូកន្លែងធ្វើការក៏ដើររៀងឆ្ងាយដែរពុកម៉ែបងហើយមួយថ្ងៃចូលបាយជា10ត្រឡប់បើពលាអីមិន10ត្រឡប់ឯងចង់និយាយបើពលាទៅចូលចិត្តវារិញហ្នឹងបាទពីកំពង់សោមទៅវារិញហ្នឹងបាទរោងចក្រវាធំដល់ពេលអញ្ចឹងដើរវាយូរវាឆ្ងាយពលាទៅម៉ែឲ្យចូលវារិញអរគុណពុកម៉ែបងប្អូនដែលតាមដានវីដេអូជួបគ្នាវីដេអូក្រោយទៀតបាទពុកម៉ែបងប្អូន